ជំរាបសួរលោកស្រីនិងកញ្ញាអរគុណលោកអ្នកដែលបានបើកស្ដាប់ការផ្សាយកម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅពេលនេះម៉ោង 7 យប់កម្មវិធីព័ត៌មានដោយស៊ូងសុភារីបញ្ជីឈ្មោះមន្ត្រីគណៈបកប្រឆាំងដែលប្រឈមការដកសិទ្ធិធ្វើនយោបាយរយៈពេល 5 ឆ្នាំត្រូវបានគេទម្លាយ សំណុំរឿងអាមេរិកផ្ដាច់ជំនួយដាស់មីននៅកម្ពុជាលោកសេរីកូសលថាអត់ជំនួយអាមេរិកក៏ខ្មែរមិនស្លាប់ដែរនៅប្រទេសថៃដើម្បីទិញការទូរស័ព្ទដៃគេត្រូវចុះស្នាមក្រយ៉ៅដៃជាមុនសិនដំណើរទស្សនកិច្ចរបស់លោកដូណាល់ត្រាំនៅកូរ៉េខាងត្បូងដែលផ្ដោតទៅលើការដោះស្រាយសំណុំរឿងកូរ៉េខាងជើងនៅប៉ាពូអាស៊ីនូវែលហ្គីណេតុលាការបៃខ្នងមិនជួយជនភៀសខ្លួន បញ្ជីឈ្មោះមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិសរុប 125 រូបដែលប្រឈមមុខនឹងការហាមឃាត់មិនអោយធ្វើនយោបាយរយៈពេល 5 ឆ្នាំត្រូវបានគេទម្លាយជាសាធារណៈកាលពីរសៀលថ្ងៃទី 6 វិច្ឆិកាតាមរយៈបណ្ដាញផ្សព្វផ្សាយព័ត៌មានដែលស្និទ្ធនឹងរដ្ឋាភិបាលកម្ពុជានៅក្នុងចំណោមបញ្ជីឈ្មោះទាំងនោះគឺសព្វសឹងតែជាសមាជិកគណៈកម្មាធិការចិនត្រៃនិងសមាជិកគណៈកម្មាធិការនយោបាយទាំងអ្នកលាឈប់និងអ្នកទទួលមរណភាពវ៉ាសំណប់លំអិតព័ត៌មាន យោងតាមបញ្ជីឈ្មោះដែលបានបែកជ្រៃនេះបានបញ្ជាក់អំពីឈ្មោះរបស់សមាជិកចុងគូគណៈបកសង្គ្រោះជាតិនីមួយៗដែលម្ខាងមកពីកូតាគណៈបកសំរងស៊ីនិងម្ខាងទៀតមកពីកូតាគណៈបកស្ថាបនុនេះទាំងនោះខ្លះបានលាឈប់និងខ្លះទៀតបានទទួលមរណភាពហើយក្នុងនោះក៏មានឈ្មោះលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិដែលបានលាលែងលោកអ៊ុំសំអាតអនិច្ចជនខ្មែរអាមេរិកកាំងនិងលោកមីសវណ្ណរាអនិច្ចជនខ្មែរអាមេរិកកាំងដែលកំពុង
ពលហ៊ុនសែនលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតនិងលោកវិជ្ជាកូនស្រីច្បងរបស់លោកកឹមសុខានិងសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍សមាជិកគណៈកម្មាធិការនយោបាយរយៈពេល5ឆ្នាំប្រសិនបើគណៈបក្សសង្គ្រោះជាតិនឹងត្រូវរំលាយនៅថ្ងៃទី16ខែវិច្ឆិកាសប្តាហ៍ក្រោយនេះជាថ្ងៃដែលតុលាការកំពូលកំណត់បើកសវនកម្មជំនុំជម្រះក្តីលើបណ្តឹងសុំរំលាយគណៈបក្សសង្គ្រោះជាតិដែលប្តឹងដោយក្រសួងមហាផ្ទៃ ស្លាយតបទៅនឹងការទម្លាយបញ្ជីឈ្មោះនេះលោកប៉ុលហំអនុប្រធានគណៈបក្សសង្គ្រោះជាតិមិនបានបង្ហាញការផ្ញើផ្អើនោះទេលោកប៉ុលហំដែលបានចូលរួមនៅក្នុងកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភាកាលពីព្រឹកថ្ងៃទី7ខែវិច្ឆិកាបានប្រកាសថាលោកនឹងចូលនិវត្តន៍ពីឆានយោបាយភ្លាមប្រសិនបើគណៈបក្សសង្គ្រោះជាតិត្រូវបានរំលាយមែននោះគួរជំរាបជូនថាការទម្លាយបញ្ជីឈ្មោះគណៈកម្មាធិការអចិន្ត្រៃយ៍និងគណៈក
ការពីថ្ងៃទី4ខែវិច្ឆិកានៅថ្ងៃចុងក្រោយនៃព្រះរាជពិធីបុណ្យអុំទូកនោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអំពាវនាវឲ្យមន្ត្រីជាប់ឆ្នោតគណៈបក្សសង្គ្រោះជាតិបន្តចោះចូលនឹងលោកឲ្យបានមុនថ្ងៃទី16វិច្ឆិកាជាថ្ងៃដែលតុលាការកំពូលបើកសវនកម្មនោះលោកហ៊ុនសែនបានសន្យាថានឹងរក្សាដំណែងនឹងតួនាទីរបស់ពួកគេឲ្យនៅដដែលប្រសិនបើពួកគេចាកចេញពីគណៈបក្សប្រឆាំង សូមបញ្ជាក់ថាបើផ្អែកតាមពីបណ្ដារបស់ក្រុមមេធាវីក្រសួងមហាផ្ទៃក្រៅពីប្តឹងទៅឲ្យតុលាការកំពូលរំលាយគណៈបក្សសង្គ្រោះជាតិហើយនោះក្រុមមេធាវីក៏បានប្តឹងសុំឲ្យតុលាការកំពូលដកហូតសិទ្ធិធ្វើនយោបាយរយៈពេល5ឆ្នាំពីសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍និងគណៈកម្មាធិការនយោបាយគណៈបក្សសង្គ្រោះជាតិផងដែរ លោកពលហំអនុប្រធានគណៈបក្សសង្គ្រោះជាតិបានអះអាងថាលោកនឹងចូលនិវត្តន៍ពីឆាកនយោបាយបើគណៈបក្សសង្គ្រោះជាតិត្រូវបានរំលាយមែននោះការប្រកាសរបស់អ្នកនយោបាយវ័យ72ឆ្នាំរូបនេះគឺបន្ទាប់ពីមានការប្រកាសម្ដងហើយម្ដងទៀតពីប្រមុខបកកណ្ដាលថាគណៈបក្សសង្គ្រោះជាតិនឹងត្រូវរំលាយនៅថ្ងៃទី16ខែវិច្ឆិកា លោកពលហំបានថ្លែងប្រាប់ក្រុមអ្នកកាសែតនៃព្រឹកថ្ងៃទី7កញ្ញានេះបន្ទាប់ពីលោកបានចូលរួមក្នុងកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភា ជាជំនាញនោះមានប៉ុន្មានជាប្រធានស្ដីទីទេដូច្នេះមិនជាអ្នកសម្រាប់យើងណាឥឡូវនេះខ្ញុំមកប្រជុំនេះក្នុងនាមខ្ញុំជាស្វាជិតសភាធម្មតាបាទអញ្ចឹងបើសិនកាលណីតុលាការគាត់ស្គាល់ច្បាស់រំលាយគណៈបក្សខាងឯណោះយ៉ាងគិតយ៉ាងបន្តដូចជាមិនទាន់បានគិតគ្នាអីរឿងនឹងទេណាណាមិនទាន់បានគិតគ្នាទេខ្ញុំស្គាល់ខ្ញុំចាស់ហើយដូចខ្ញុំថាមុនអញ្ចឹងរមៀលមិនមានស្ងប់ពេលទៅនិវត្តន៍ហើយ បាទជឿជាក់សពហើយទុកកន្លែងឲ្យគេគ្មានគ្មានយីធ្វើអញ្ចឹងមានណាគាត់ឯណាមានអានំនឹងលាចាក់ខាងនយោបាយទេអានំវាទៅរំលីហើយវាបើថាគេមិនរំលីខ្ញុំចេះនឹងដល់រហូតដល់បាយអាណត្តិបើគេរំលីហើយវាខុសទៅបានខែខ្ញុំបើដល់ពេលខ្ញុំចូលនិវត្តន៍ខ្ញុំតរខ្លួនទេណាឯរឿងគណៈបើរឿងផ្សេងចង់រឿងសួររឿងគណៈបើសួរឯដល់សុខឆៃ
ปรสเพียในประมาณนี้บานบ่มแปะเครื่องเอสาริยะจุ๊จูนดอลสมาชิกปรสเพียแต่งอ๊อเลือกเลงตายสมาชิกปรสเพียคณะประชังปีรุกคือลูกใส่ทะลานี้นั่งลูกใส่กุลลำองมูลหัดคือโดยซาตาลูกใส่ทะลานี้บานรถเพียคล้วนเตยกราบประเทศกราวปีโรคบันดังปีโลนิจุรามันไตรหงส์แสนนั่งลูกใส่กุลลำองคือเตยแต่แต่งต่างทำไมเครื่องเอสาริยะจุ๊นี้คือทวายปีประมาณสัตว์ดอลสมาชิกสมาชิกาปรสเพียแต่งอ๊อนักนงกุลบ่มนักเราบาปุเกะดับใบบ่มราชีดมิตรพุง ไปที่บําเพ็ญเครื่องเอกสารยะยุนี้คือเทวรังดาวโลกใส่ชมประเทศประสเพียกัมพูชีลูกเตียววันนอประเทศกระปะเพลิงตีนอาดัดกระปะสำแดงซีบันอาอังทามเมียนตายสมาชิกกระปะประช่างปรำปีรุกแต่ปนนอได้บานตัวตัวกับบําเพ็ญเครื่องเอกสารยะยุนี้ได้ตัวสมาชิกท่านนี่คือจีกาบําเพ็ญเลิกตีปีในนิติกาติใบจมพูสมาชิกสมาชิกาประสเพียนี้ รัฐบาลกัมพูชีกรองเรียกจำเธอจุ่มเรือนประชิดชนในชนามปีปอดดับประบุนบรรทัวปีกับบัชนาในชนามปีปอดดับประบายดุจนี่บาตามกัดประชุมเลิกตีมวยในแกนกรรมธิการเชียดจุ่มเรือนตูแตงจุ่มเรือนตูเตอร์ประชิดชนในบรรทัวล้างในตีสเดกากระทรวงหับไตในประเทศไทยปรำปีปัจจุบันนี้กรมรองจุ่มเรือนประชิดชนในชนามปีปอดดับประบุนนังเตอร์เรียกจำล้างดาวกระทรวงภายในการระยะเปิดดับใบไงดาวจับดาวปิดไงตีใบใครมีเนื้อชนามปีปอดดับประบุนต่อเติม จุ่มเรือนเล็กนี้กรองนังจำนายทวิกาสรบจำนวนเชียงปรำใบเลียนดอลลาร์อเมริกสำหรับดำเนินการเรียบจำกุพันตีหมดโดยจุ่มเรือนกาบิเพียนังการสับไซลัตพาร์จุ่มเรือนเจดาม สหรัฐอเมริกาบานสำหรับกัดประดับจำนวนดอลมาจากมดลสกามาเพียบกำจัดมินกัมพูชีฮักกาธาซีมะจากปิดดามไทยมากราชนำปีปอดดับประบายต่อเติมจำนวนดอกบ้านอเมริกสำหรับกัมบิธีกำจัดมินในกัมพูชีเมียนจำนวนจนละปีปีเลี้ยนเตอร์ปีเลี้ยนมวยซานดอลลาร์อเมริก ลูกแต่สำหรับมันตรีเสรีกุศลอนุประเทศติมุ้ยในอัญญาโทมินบันอังแท้การกัดประดักจุ่มนุ้ยนี่เวียเหมือนเมนเจียพอดปักปอดดอกดำนาการกรกรกมินระบาดซีมานุไลมันแต่ปนนกลูกแทนแต่งบานบักปีสมได้ติดท่าอัดจุ่มนุ้ยอเมริกก็ขมายมันสลับผงใดจะนำมันจุ่มปูมูลหายได้อเมริกสำหรับประดักจุ่มนุ้ยดอกกัมพูชีดิฉันเนี่ยลูกเสรีกุศลมันกู้บัญชีท้าคือจวบแปะป้อนหนึ่งเรื่องในโจบาย ได้ไล่โลกเมืองตัวละได้ชี้อัดดัดกระแนกกรรมการบนสับโลกบันไดกลายเลยบานโจลบ่มพลื้อในจุ่มปุ่มมกดำนางอายุก้าในสลัดดับบงดิทรีพลุ่มเป้งในที่อังกฤษนี้เติมตามบันดังระบาดโลกปิดสระประเทศกระปะอยู่บนกัมพูชีได้เจ้าท้ากระแนกกรรมการนี้เพื่อเอาบัตรลอยปัจจัยบนโลกกลายเลย ปัญใต้หลงเมืองตัวละบ้านกู้บัญชีท่ากาช่วยระบบกระแสกรรมการบ่นคือจิกาช่วยระเบียบสัมปรสิทธิ์ทวารสัตว์คือมันเบียนการกับเกงลอยบอลนุตีดับเบิลลมอัดไปเรื่องนี้ส้มโลกแน่รองจำสดับบัตรสัมผัสระเวียงเอิงวันท้อนจมวยหนึ่งโลกเมืองตัวละในขนมเนตีเพียวประจำที่ง่ายเด็ดไปบันติด บวกกัญญาจำนวนมหกสิบแปดประเทศกำปองแต่สนาเนื้อขนมประเทศกัมพูชีดับเบิลเตรียมโจรวมประลองบวกกัญญาปิภพโลกมิสกลบอลอินเตอร์เนชั่นแนลชนามปีปอนดับปรำปีได้ประเทศกัมพูชีบานตัวตัวเรียบจำเธอเชื่อมจับแต่เชื่อมดับบงกัญญายุนพอลินากองขมายการในสารบริษัทเชียร์แนะนำนางเอาประเทศกัมพูชีสำหรับการประกวดบวกกัญญาปิภพโลกได้สักการเรียบจำดาวกระทรวงเกษตรจ้อนนังกระทรวงปฏิคันในประเทศกัมพูชีนี้สำหรับเอ็นกิมฮง จิลลกลมบองเฮาสัมราประเทศกัมพูชีดับมานตัวริบจอมกาประกวดบวกกัญญาปีพบโลกหรือสมิกลมบอลอินเตอร์เนชั่นแนลในระดับการตีพรัมชนามปีปอนดับปรำปีนี้มีสิกลมบอลมังการล้างดาวสหรัฐอเมริกในชนามปีปอนดับใบหากกัมพูชีคือเชียร์ประเทศติดใบได้ตัวริบจอมกาประกวดนี้บรรทัดปีเล็กตีมวยหนึ่งเล็กตีปีริบจอมหนึ่งเล็กตักใดสหรัฐอเมริกหนึ่งเล็กตีใบหนึ่งเล็กตีบุ้นริบจอมล้างในอาประเทศฟิลิปปินส์จิกากาสังกัวมังการประกวดจับร้างกระทรวงประธานได้จุญญาริบจอม การประกวดประลองบวกกัญญานี้มาริบจอมดำเนินเทศนาเกตมวยระบบบวกกัญญาปิภพโลกแตงหกสปรามประเทศเอาเตอร์ตุสนาเกตในไทยตะบงคมในที่นู้บวกกัญญาแตงหกสปรามประเทศบานโจรวมพิธีดำดำเชื่อประมาณเจียงมวยเหมือนดำดำเมย์ตกจิกาจองจำดำเมย์บังไฮแทมกัมพูชีคือเจียประเทศแดนมิชมุลอ๊อกนงวิไซติชอว์ปะทอนังธรรมจิตดาวเมียนที่แวะจมร้อสมบูรณ์แบบกัญญายุนพอลินาดาวเมียนอายุมาเผยพรำชนะคือเจียไปกับเพียบ นางเอาประเทศกัมพูชีโจรวมประกวดประเจนจมูกบวกกัญญาเมื่อปี65ประเทศเซนติด
ពលិងាគឺជាកូនខ្មែរកើតនឹងរស់នៅទីក្រុងសាន់ហ្វ្រាន់ស៊ីស្កូសហរដ្ឋអាមេរិកញៀងត្រូវបានគេកោតសម្គាល់ថាមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ទាំងចំណេះដឹងភាសាបរទេសបូករួមទាំងរូបសម្បត្តិគ្រប់គ្រាន់សម្រាប់ការប្រកួតប្រជែងបវរកញ្ញា Miss Global International នៅឆ្នាំ2017គួរជម្រាបជូនថាថ្មីៗនេះកម្ពុជាបានបញ្ជូនបេក្ខភាពទៅចូលរួមកម្មវិធីធំៗចំនួន4រួមមានបវរកញ្ញាចក្រវ៉ាបវរកញ្ញាអន្តរជាតិបវរកញ្ញាផែ
ដែលបានចូលរួមធ្វើឡើងនៅរាត្រីថ្ងៃទី15ខែកញ្ញានៅមជ្ឈមណ្ឌលការពេជ្រដោយមានការផ្សាយផ្ទាល់តាមកញ្ចក់ទូរទស្សន៍ក្នុងស្រុកដែរលោកខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មាននិងកម្ពុជារំពឹងថានឹងទទួលបានការចាប់អារម្មណ៍កាន់តែខ្លាំងពីវប្បធម៌និងអរិយធម៌របស់កម្ពុជា អញ្ញាធរថៃនៅថ្ងៃអង្គារនេះបានប្រកាសពីវិធានការចុះស្នាមរាមដៃឬក៏ការថតមុខរបស់អតិថិជនដែលចង់ទិញការទូរស័ព្ទប្រើប្រាស់ក្នុងទឹកដីថៃតាមការប្រកាសជាផ្លូវការវិធានការនេះធ្វើឡើងដើម្បីប្រយុទ្ធប្រឆាំងនឹងការលួចបន្លំតាមរយៈការប្រើទូរស័ព្ទដៃប៉ុន្តែប្រព័ន្ធចុះឈ្មោះបែបថ្មីនេះបានបង្កឲ្យមានការរិះគន់រួចហើយក្នុងចំណោមអ្នកប្រើអ៊ីនធឺណិតដែលកំពុងតែបារម្ភពីការត្រួតពិនិត្យរឹតបន្តឹងរបស់ របស់ស្ថាប័នទៅលើសេរីភាពបញ្ចេញមតិនៅក្នុងប្រទេសថៃឈិបុផាជួនព័រមៀនចាប់ពីថ្ងៃទី15ធ្នូខែក្រោយរាល់អ្នកដែលទិញទូរស័ព្ទដៃនៅប្រទេសថៃគឺត្រូវតែបន្សល់ទុកនៅស្នាមរាមដៃឬក៏រូបថតមុខមាត់ដើម្បីឲ្យអាជ្ញាធរថៃអាចបញ្ជាក់ពីអត្តសញ្ញាណរបស់ពួកគេ នេះបើតាមការប្រកាសរបស់អគ្គលេខាធិការនៃគណៈកម្មការជាតិទូរគមនាគមន៍ថៃលោកតាកនតាន់តាស៊ីត តាមការប្រកាសជាផ្លូវការការតម្រូវឲ្យអតិថិជនចុះស្នាមក្រយ៉ៅដៃឬក៏រូបថតមុខមាត់នេះគឺដើម្បីធានាសុវត្ថិភាពការចាយវាយតាមរយៈទូរស័ព្ទដៃដែលកាន់តែរីកដុះដាលខ្លាំងនៅក្នុងប្រទេសថៃវិធានការថ្មីនេះមានទិសដៅបង្កើនផងដែរចំនួនទុកចិត្តទៅលើសេវាចាយប្រាក់តាមអ៊ីនធឺណិតរបស់ធនាគារ សម្រាប់អគ្គលេខាធិការគណៈកម្មការជាតិទូរគមនាគមន៍ថៃមនុស្សមួយចំនួនគឺធ្លាប់បានបន្លំចុះឈ្មោះខ្លែងក្លាយនៅក្នុងពេលទិញកាតទូរស័ព្ទដូច្នេះនៅពេលដែលមានបញ្ហាកើតឡើងគេមិនអាចរកមុខកំណត់អត្តសញ្ញាណរបស់ជនខិលខូចបាននោះទេប្រព័ន្ធសម្គាល់អត្តសញ្ញាណរបស់អ្នកទិញកាតទូរស័ព្ទនេះត្រូវបានគេអនុវត្តធ្វើរួចហើយនៅក្នុងប្រទេសបង់ក្លាដេសអារ៉ាប៊ីសាអូឌីតឬនៅប៉ាគីស្ថានជាដើមក៏ប៉ុន្តែគ្មានទេនៅក
ពីគេអាចបន្សល់ស្នាមក្រយ៉ាដៃឬក៏ឲ្យគេថតមុខដែលគេអាចយកទៅផ្ទៀងផ្ទាត់បន្តជាមួយនឹងអត្តសញ្ញាណប័ណ្ណសម្គាល់ខ្លួនរបស់ពួកគេការថតមុខនេះអនុវត្តផងដែរទៅលើអ្នកទេសចរបរទេសដែលប្រាថ្នាចង់ទិញការទូរស័ព្ទនៅប្រទេសថៃ សូមបញ្ជាក់ដែរថានៅខែមិថុនាកន្លងទៅរដ្ឋាភិបាលថៃបានប្រកាសចង់រៀបចំឡើងវិញទីផ្សារការទូរស័ព្ទដៃបន្ទាប់ពីប៉ូលីសថៃបានចាប់ខ្លួនជនជាតិចិនបីរូបដែលអាចមានសមត្ថភាពទិញការទូរស័ព្ទដៃដល់ទៅ4សង្កាត់ជនជាតិចិនទាំងនោះបានសារភាពប្រាប់ប៉ូលីសថៃថាពួកគេប្រើការទូរស័ព្ទផ្សេងៗគ្នាគឺដើម្បីចុចទៅលើអក្សរចូលចិត្ត Like នៅក្នុងបណ្ដាញសង្គម Facebook របស់ផលិតផលក្រុមហ៊ុននៅប្រទេសចិនក្រៅតែពីចង់បោះសម្អាតបណ្ដាញទុច្ចរិតជន វិធានការចោះឈ្មោះអត្តសញ្ញាណរបស់អ្នកទិញការទូរស័ព្ទដៃនឹងអាចជួយទប់ស្កាត់ផងដែរអំពើភេរវកម្មនៅភាគខាងត្បូងប្រទេសថៃរហូតមកតាមអាជ្ញាធរថៃក្រុមឧទ្ទាមអ៊ីស្លាមឧស្សាប្រើទូរស័ព្ទដៃជាមធ្យោបាយសម្រាប់បំផ្ទុះគ្រាប់បែកសម្ដៅប្រវីប្រហាទៅលើមន្ត្រីទាហានហើយនិងប៉ូលីសថៃនៅភាគខាងត្បូងប្រទេស យ៉ាងណាក៏ដោយសម្រាប់អ្នកប្រើប្រាស់អ៊ីនធឺណិតនៅប្រទេសថៃការតម្រូវឱ្យចុះស្នាមក្រយ៉ាដៃនេះអាចជាវិធានការក្តៅមួយទៀតរបស់របបសឹកថៃដែលកំពុងតែបើកយុទ្ធនាការរឹតបន្តឹងគ្រប់គ្រងទៅលើសេរីភាពបញ្ចេញមតិនៅក្រៅរដ្ឋធ្វើរដ្ឋប្រហារទម្លាក់រដ្ឋាភិបាលថៃនៅឆ្នាំ2014 ចំនួនអ្នកស្លាប់ដោយសារទឹកជំនន់នៅវៀតណាមបានកើនឡើងដល់63អ្នកនៅថ្ងៃអង្គារនេះគ្រោះធម្មជាតិនេះបានកើតមានឡើងនៅក្នុងពេលដែលវៀតណាមកំពុងតែត្រៀមខ្លួនធ្វើជាម្ចាស់ផ្ទះរៀបចំជំនួបកម្ពុជាអាប៉ិចនៅថ្ងៃទី11ទី12ខែវិច្ឆិកាខាងមុខនេះសម្ញ្ញាថាកិច្ចប្រជុំកម្ពុជាអាប៉ិចនៅវៀតណាមនឹងមានការចូលរួមពីមេដឹកនាំពិភពលោកសំខាន់ៗរួមមានលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំប្រធានាធិបតីចិនលោកស៊ីជ
ในตำนานตุสนาเกิดในญี่ปุ่นมกในทางอังกฤษนี่โลกโดนัลด์ทรัมป์บานบรรโตดำนาตัดดอลที่กรุงเซอูลประเทศเกาหลีกลางตะบงนักบานจูบจมวยเมดดอนความเกาหลีกลางตะบงโลกมุนเจอินไปตัดดอลเกาหลีกลางตะบงโลกทรัมป์บานจกเตอร์มูลธานโยธีอเมริกกัมฮัมเพรสได้เนื้อจมง่ายแต่เชียงบุรีกิโลเมตรแต่ปนกปีตักได้เกาหลีกลางจึงในที่กรุงเซอูลประเทศตะวันตกอเมริกบานเลือกล้างขนมในทางการดอสไลส์สำนวนเรื่องเกาหลีกลางจึงหักโดยเชียดดำนาการตะมกจันลูกทรัมป์กับบาน เลือกสอดซาจันพองได้ดับบานดาวตัวนิตีดอมีประโยชน์ในขนมสมดมเรื่องกระดังจึงแปะป้อนตะนังดับนาตุสนาเกิดระบาดโลกทรัมในกระดังตะบงในพองได้ยืนก่อนนังบินบัดอันตรากบันไทม์ปีปรมซึนโซลินะในขนมนิตีประกาศอันตรายเชิดประจำทั้งไงเดียเป็นบันติด ด้านกรมขมันกับเพลิงได้สำรวจโจลเตอร์วีประห้าขนมสถานีตุรกตัวกรมกาบูลในรัสเซียทางกินีตรวจบาดบังคับแต่งสร้องบรรทุกปีเมียนจุดตันิกาเชียงใบเมาส์ปีสำนักกองกำลังปีเซอัฟกานิสถานสถานีตรวจตัวสามซัดได้ตรวจล็อบหมกทรายจิตธรรมดาพร้อมแต่งบานประกาศทากาวีประห้าโดยกรมขมันกับเพลิงตรวจบาดบรรจับโดยบรรซอลตกเลยเนี่ยสลับจำนวนปีเนี่ยนักบกกระเลิกระบาดสถานีตุรกตัวจิตราเนี่ยเป็นจิตรงระบุสมัจจะทามีนขมันกับเพลิงผลมันเนี่ย บันบาลกาเวประห้าขนมสถานีตุรกตัวมวยกันไล่เนติกรงกับบัวประเทศอัฟกานิสถานดาวดับบล็อกบันบันหยาดยิ้มให้บรรทบมกกสำหรับโจลเตอร์ขนมรวยกบกรอบใบหนึ่งบังกอเฉพาะเรื่องฉับเฉยริติเกียร์อาราบีซาอุดิตได้เชียร์เอสระชนดำเนินอติปอลบันเจ้าอิรักในทางเคียนิปิกาชินเปียนอาราบีซาอุดิตดาวปรากรมอุตีนฮุตีในเยเมนเชียกงจึง การเจ้าประกันนิทวารังกลายปีกรมอุตีมฮุตีบานบันนิซิลบาลิสติกเตอร์เลติกรองดิจันตรงเวอร์ได้อาหรับอิสราเอลบันจัดตุกท้าจีการประกาศสังคริม ตุลาการจวนเตี้ยประบอบประเทศปาปูอาซีโนเวกินเน่ในทางอังกฤษบานปฏิเสธมันตัวโยกาสมตีมเตี้ยระบอบจนเพียคล้วนได้กลมปงแต่จวบขนมจุ่มรมเพียคล้วนในเลือกก็มนุษย์จนเพียคล้วนประมาณเจี๊ยประมวยร้อยเนี่ยได้ปฏิเสธมันจะเจ้งปีจุ่มรมเพียคล้วนระบอบออสเตรเลียในเลือกก็มนุษย์บันดาเปียบันดังเตอร์ตุลาการดับเบิลซอมมันเบียนกาดอลตักเพลิงนังอาหารลังเว้นดอลปุกีสมศักดิ์เชียงบุพา มุ่ยสัปดาห์มหาวิทยาลัยจุนเพคล้วนในเลือกกอมานุสบานดูนเนอร์ได้ขมิ้นตักเรื่องหายหนังอาหารเนยทั้งไงที่สามสัปดาห์ตุลาการลองเตอร์รัฐบาลออสเตรเลียได้ควบคุมตัวเลยจุ่มรุมจุนเพคล้วนในเลือกกอมานุสนี้บานดอกแดงซองในบกเล็กหายหนังบัดเป็นจับสกรรมผิวว่าคล้วนในขนมจุ่มรุมจุนเพคล้วนแต่ตามการเป็นเชียร์ระบอบตุลาการปาปูอาซีนิวเวลกินี ได้บ้านประกาศจับตุกกาจับคมคล้วนจนเพลียคล้วนท่าเชี่ยสกรรมแบบเพียประช่างเข้าตนังฉบับรัฐธรรมนูญปาปูอาซีนูเวลกินีตุลาการกัมพูระบอบปาปูอาซีนูเวลกินีดอได้เนื้อไงนี่บ้านปะเดซัดเหมือนชลายทบตนังกาติมตีระบอบจนเพลียคล้วนจำนวนประมวยระเนี่ยได้เนื้อบรรทอกรานเนื้อเนื้อมันพร้อมจะเจงปีมันโดนคมคล้วนระบอบออสเตรเลียในโครงการสำหรับระบอบคล้วนใจกรอมระบอบตุลาการกัมพูบ้านเลือกหลังท่า จนเพียคล้วนขมิ้นอำนาจนางกบกรวนดำใบบัญชีพิมูลหัดได้เกย์มันพร้อมจะเจ้งปีจุ่มรมอาณาเยบานธาตักเพลิงหายนางอาหาคือนังมันอาตรุดดอตักเอาเนื้อรุ่นในขนมจุ่มรมได้ตามปิดเตอร์เตอร์บังการลังได้ข้อฉบับระบอบปาปูอาซีนูเวลกินเน่หนุ่มเตเมทวีระบอบจนเพียคล้วนมันเนะชมัวบูชานีบานิยธาเกย์นังเฟอร์บันดังอุตโตบันต่อเตียดบูชานีดานิยในขนมเนียมระบอบจนเพียคล้วนหมอกปีโปรตีระอีร้องอุสมารีอัฟกานิสถานดูโควิด-19บานจัดตุกาสำหรับระบอบตุลาการปาปูอาซีนูเวลกินเน
ដែលបានលើកកោះមនុស្សហើយនិងលើកកោះនរុ ក៏ប៉ុន្តែជនភៀសខ្លួនបានបដិសេធមិនព្រមចាក់ចេញពីជំរំនៅលើកោះមនុស្សដោយសារតែខ្លាចបារម្ភពីការវាយប្រហារស្អប់ឈ្នានីសរបស់ប្រជាជននៅក្នុងស្រុកនៅប៉ាពូអាស៊ីនូវែលហ្គីនីអនាធិបតេយ្យហើយអស្ថិរភាពរបស់ជនភៀសខ្លួននៅលើកោះមនុស្សនេះតាមពិតទៅគឺជាលទ្ធផល នៃនយោបាយរើសអើងប្រឆាំងជនអន្តោប្រវេសន៍របស់រដ្ឋាភិបាលអូស្ត្រាលីរដ្ឋាភិបាលអូស្ត្រាលីដែលបានអនុវត្តនយោបាយបង្កើតជំរំនៅក្នុងទឹកដីបរទេសសម្រាប់ដាក់ឃុំឃាត់ទុកនៅរាល់ជនភៀសខ្លួនណាដែលធ្វើដំណើរតាមទូកសម្ដៅទឹកដីអូស្ត្រាលី វិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប
92 MHz បាត់ដំបង ក្រុងព្រះសីហនុ និងកំពង់ចាម 94.5 MHz លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនាងបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមានដំបូងគឺជានាទីភ្ញៀវប្រចាំថ្ងៃដែលអឹងវ៉ាន់ថនបានសម្ភាសជាមួយនឹងលោកមឿនតុលាអតីតគណៈកម្មការបុណ្យសពលោកបណ្ឌិតកែមលីក្រោយមកគឺជានាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដែលព្រមស្ទឿនសុរិនាសូមជួបខ្លួនមកអន្តរាគមន៍ពីដំណើរទស្សនកិច្ចរបស់លោកដូណាល់ត្រាំនៅក្នុងប្រទេសកូរ៉េខាងត្បូង បន្តមកទៀតលោកអ្នកនាងបានស្ដាប់នៅនាទីជីវិតជោគជ័យរបស់ប៉ុនសុភ័ណ្ឌហើយចុងបញ្ចប់លោកអ្នកនាងបានស្ដាប់នៅកម្មវិធីប្រវត្តិសាស្ត្រខ្មែររបស់បណ្ឌិតកអុនដែលនិយាយអំពីព្រះរាជបូជនីយកិច្ចទាមទារឯករាជ្យដំណាក់កាលទី2ភ្ញៀវប្រចាំថ្ងៃលោកមឿនតុលាជាអតីតគណៈកម្មការប៉ុនសពលោកបណ្ឌិតកែមលីបានចូលបំភ្លឺនៅចំពោះមុខ ឯកការនៃសាលាដំបងរាជធានីភ្នំពេញនៅថ្ងៃអង្គារនេះទៅតាមបណ្ដឹងរបស់លោកពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជាដែលចោទថាគណៈកម្មការនេះបានធ្វើឲ្យបាត់លុយបច្ច័យបុណ្យលោកកែមលីនៅក្នុងនាទីភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងនារីត្រីនេះលោកមឿនតុលាក៏បញ្ជាក់ថាការជួយរបស់គណៈកម្មការបុណ្យគឺជាការជួយរបៀបសប្បុរសធម៌សុទ្ធសាធគឺមិនមែនជាការកឹបកេងលុយបុណ្យនោះទេសូមស្ដាប់បទសម្ភាសន៍រវាងអឹងប៊ុនថនជាមួ
ជាអ្នកជំនាញផ្នែកសិទ្ធិមនុស្សនិងកម្ពុជាបាននឹងជានាយកអង្គការសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សដែលបានយល់ព្រមផ្សព្វផ្សាយទូរស័ព្ទផ្ដល់បទសម្ភាសន៍ជាមួយវិទ្យុបរាងអន្តរជាតិនៅក្នុងនាមជាភ្ញៀវប្រចាំថ្ងៃនៅរាត្រីនេះ បានលោកព្រឹកមិញនេះលោកមឿនតុលាបានចូលទៅបំភ្លឺនៅចំពោះមុខអัยការអមសាលាដំបងរាជធានីភ្នំពេញទៅតាមបណ្ដឹងរបស់លោកពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជាដែលបានចោទប្រកាន់លោកថាធ្វើឲ្យបាត់លុយបច្ច័យបុណ្យសពលោកនិតកែមលៃបាទខ្ញុំចង់ដឹងថាតើនៅព្រឹកមិញនេះតំណាងអัยការបានចោទសំណួរអ្វីខ្លះមកកាន់លោកបាទទីមួយគឺតំណាការនេះដែលសារតែមានពាក្យបណ្ដឹងកើតឡើងអញ្ចឹង ក្នុងដំណាក់ការសេដ្ឋកិច្ចវិញ្ញាណលោកចង់ដឹងពីសិទ្ធិដែលមានឈ្មោះនៅក្នុងបណ្ដឹងណាពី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 ព
ងគឺតពន់ទៅនឹងរបស់គណៈកម្មការបែបប៉ុន្តែមានភាពច្រឡំគ្នាបន្តិចបើសិនជានិយាយពីប៉ុណ្ណឹងមាន2គឺប៉ុនសក់លោកគណៈចាំលៃហើយនឹងប៉ុន100ថ្ងៃគឺនៅចន្លោះថ្ងៃ15 16និង17ខែតុលានឹងនៅក្នុងនឹងគឺហេតុផលដែលមានការកោះហៅមនុស្ស3នេះមានខ្ញុំមានលោកតាំងទៀងហើយនឹងប្រតិជនបុត្រតិចហ្នឹងដោយសារតែមានលិខិតផ្ទេរសិទ្ធិមួយរបស់ក្រុមគូសាហ្នឹងបានផ្ទេរសិទ្ធិបានគូសិទ្ធិមកឲ្យ3ដែរហ្នឹងអ្វីដែលខ្ញុំនិយាយថាច្រឡំគ្នាហ្នឹងគឺលិខិតផ្ទេរសិទ្ធិហ្នឹងគឺផ្ទេរសិទ្ធិតែក្នុងករណីបុណ្យ100ថ្ងៃហ្នឹងទេអញ្ចឹងណាបាទទាំងការសួររបស់តំណាងអាយកាហ្នឹងគឺលើកសួរទៅលើទូរទីរបស់គណៈកម្មការប៉ុណ្ណឹងហើយនឹងការគ្រប់គ្រងបច្ច័យនឹងឯងគណៈបច្ច័យប៉ុនហើយនឹងគ្រប់គ្រងបច្ច័យប៉ុណ្ណឹងបាទបាទលោកបានឆ្លើយតបទៅវិញយ៉ាងដូចម្ដេចដែរចំពោះសំណួរទាំងអស់នេះបាទខ្ញុំសម្ដៅទៅលើពិភពប្រគល់សិទ្ធិហ្នឹងដោយសារប្រពន្ធលោកបណ្ឌិតកំលីលោកត្រូវស្មែស្មែប៉ុនមិនអាចរៀបចំប៉ុន100ថ្ងៃបានបានជាគាត់ហ្នឹងណាសុំមកក្រុមការងារ3នាក់ឲ្យជួយរៀបចំប៉ុន100ថ្ងៃហ្នឹងហើយសម្រាប់ខ្ញុំគឺខ្ញុំបានបដិសេធតាំងពីដើមមកហើយថាខ្ញុំមិននៅក្នុងស្រុកទេថ្ងៃប៉ុននេះដោយសារតែខ្ញុំមានជាប់បេសកកម្មទៅក្រៅប្រទេសទៅប្រទេសស៊ុយអែតប៉ុនយ៉ាងណាក៏ដោយដោយសារតែមានការណាត់ស្ទូទៅលើស្ត្រីជាម៉ាយប្តីគាត់ទៅបានណាពីបាញ់ចាប់ហើយស្ត្រីពុទ្ធិមួយដែលមានកូននៅក្នុងបន្ទុករហូតដល់4នាក់ហើយមានកូននៅក្នុងអតីតទីម្នាក់ទៀតចឹងទៅខ្ញុំក៏ក្រុមទទួលនៅការផ្ដល់សិទ្ធិឲ្យរៀបចំហ្នឹងក៏ប៉ុន្តែយ៉ាងណាក៏ដោយការពិតជាក់ស្ដែងខ្ញុំបានប្រាប់ទៅតំណាងអាយកាថាការពិតជាក់ស្ដែងគឺខ្ញុំអត់បាននៅជួយប៉ុននឹងទេខ្ញុំត្រូវចេញទៅប្រទេសស៊ុយអែតហ្នឹងចំថ្ងៃប៉ុនតែម្ដងអញ្ចឹងរឿងរ៉ាវនៃការចាប់ចែងប៉ុនយ៉ាងម៉េចយ៉ាងណានោះគឺខ្ញុំមិនបានដឹងទេហ្នឹងគឺជាចំណុចដែលខ្ញុំជាក់ទៅតំណាងអាយកាបាទចំណុចទី2ពាក់ព័ន្ធនឹងការប្រមូលបច្ច័យប៉ុនហើយនឹងការគ្រប់បច្ច័យប៉ុនខ្ញុំ
chúng ta chuẩn bị từ tuần này ai sẽ đấy ta ở quay để chúng họp khứ thật họp đáng thấy tình kỳ bật đặt mọi phần cứ ca cho bọn nó cứ miên nhạc đạp đi được hết vì muối thì thà từ cho ruột bọn nó được ai cho chạy nó từ cho bọn nó cái lại tộc và chạy nó để miên không được xa nó chỉ nhạc cục cồn nến, rước cờ châu bôn từ chủ nghĩa nên không được mà chỉ nên không được sập to đến đó. Thấy nến khi mới tiếp cứ xem khơi chỉ miên là chỉ bằng khó tam mà biết nến cứ nhẹ là nêu sọc cai vậy nến thì ai châu bôn tam con từ nhị kia nến thì bái cầu một cái gì đó cũng đất cảm thấy chậm đầu nến. Vậy thì xem đang cứ lo mới đến miên thay là cam cá nến. Mình miên tu được chi nào muối không cá cục cồn chặt cháy từ lứa thạch cá nên thì cứ cái đại cam cá còn tại đó từ lứa và chạy tết không cá đi chọn bón lại cái đại một lúc thua và để sinh ra được cái lạ lạ này lại quan đến cá chục nai cá cục cồn chục nai cá cục cồn lừa chục nô bón đấy nên cứ về mình chốt bọc cục là sạp to bạn ta cá cho bạc cam là bón lâu thắt phơi bạn lôi phải chạy bón nữa cái cho bạc cam thắt phơi bắt vào má đấy bạn đôi khi mình miên mình nôn ấy chỉ lẽ thế hai bờ sân chỉ dương nhất mơ từ lơ bị bệnh nặng cái đôi chi chúng lão ấy có bỏ đam bệnh nặng nó có phát miên ấy chỉ lẽ đây cứ còn tại chỉ cả para rom thà quạt khơi một lúc cho bọn mình trả màu cho hùng bọn trả và hai chữ ban chúng nổ trở hai và mướn hai hạt ấy ban chỉ ở miền lôi sao giờ màu sang phòng hiện đây cái này nhỉ tuần này ai chỉ ra có ban xuống đấy thà ta nghe cho rùm bọn sọp này có tài màu trâu và chạy đá vui gọi chúng như tới tập năng ai cả với thật cho mình chú bắt thế được nên gặp đời xa cho mẹ chị nhẹ gặp và chạy của phần tài đời xa cho mình tự trông bọn đá cho mình từ cái xin tham niên chú bọt mà chú muốn lúc màu bị ngay cho mấy gặp phần tài mình mẹ là cục chú bọt để chí là màu bị khai màu bị ấy có tài nhẹ tại bàn cho và chạy cái trông đây thế của chúng ta tập chích lan chị ấy có rây lưới nghe chích lan chúng này lên phải là đôi hai tập trung tập bốn á ta chúng tôi có mang tập trung rùm bốn và đấy có đọc bán cho và chạy bốn lần đề chẳng ca tại dương dơ rõ môi nhớ trong mức khơi tham miên một lúc màu trung rùm không có chi bốn sáng hay dương kết tha và hai chị nhìn và chạy chớn à nãy như cái chữ mức khó khô thì phải thêm là xoay tọc đều ตำแหน่งอัยการตัวนี้นะบาดฉลองกัดตามการสู้ดังดาวประมิ่งประหารยาปลาไปอ้อยาไปปีมองมันจังบาดถ้าตาจงกร้อยตำแหน่งอัยการลงสมรจังนามบาดตำแหน่งอัยการลงบานไปเจ้าไอ้ท่ากรมอ้อยยืนอยู่ท่านิสิกาปลายจุดนัดการอีหลักหลักนั่นคือมันแมนจิกาปลายจุดนัดการนี่คือจิกาการเลือกหลักว่าหนาอัยการปันได้แต่การเป็นมีนจิตประดังฉันก็จองดัง ที่ปอร์มีนกรุ๊ปมีเนี่ยตามเหมือนดังให้นั่งจงจุ่มลอยไอ้จุลนิโรธได้บานลือตับจุ่มลอยที่คางเครื่องใบจังเต๋อตำแหน่งอายการของโลกก็สมได้ท่าสมเอาจะมันต่อสักการจมูกนึงทางตลาดการเทียบประเสริฐเชียร์กอดอาจารย์ทูปอร์มีนไอ้ไทยนี่เป็นเรื่องจริงแต่เรื่องปอร์มีนในกอดบานสูงเครื่องกรรมตัวใหม่นี่ใช้กอดอาจารย์นั่งก็ฟังผู้ชมจิ้นเลือกต่อเทียบประเสริฐเชียร์ ก่อนเมียนามวยได้กว่าสั่งดังบ่าบ่าเมนเต้นเต้าเหมือนเมนเมนตายโลกตกลามเนี่ยเต้ได้รวงบันดังปีโลกไปสอนนี่คือนมเมนโลกปางบนเตียงให้นั่งประดิจกุลบุตรบนเต็งก็บรรทัดประดิจกุลบุตรบนเต็งทลอบานไปเจาะทามันตะวันพลื้อเต้ได้สำอางทาประอ่องนะนกนองเนียมจิตซองจำนายโลกปางบนเตียงรวนโนไอกราวเต้เหมือนตอนบานจูบพลื้อเจ้าหาจำนายโลกเมืองตกล้าโลกทลอบานไปเยียไปได้บนใต้เลิกนี่โลกดัดจัดอาจูบพลื้อตาโลกมันคลายบารองปีกาคงคลุ้นหรือก็ยังไม่แบบ ខ្ញុំប្រជាពេលទី1នោះគឺមានហេតុផលរបស់ខ្ញុំខ្ញុំអត់បានទទួលដឹកការហ្នឹងជាក់ស្ដែងគឺខ្ញុំអត់បានទទួលដឹកការលើទី1ថាដឹកការហ្នឹងដាក់ខុសអាសយដ្ឋានខុសមុខងារតែខ្ញុំធ្វើការឯតាហ្នឹងណាហើយខ្ញុំក៏បានជំនឿទៅតំណាងអាយការដែរថាដោយសារលើកមុននោះគឺវាប្រថុយតែទេខ្ញុំអត់បានទទួលដឹកការហើយខ្ញុំនៅក្រៅប្រទេសទាំងឡើយនៅពេលដែលចូលទៅវិញគឺអត់មានពេលសម្រាប់មើលទៅនំឬឬក៏ เรียบจอมครูนไปฉลอยให้โดยการกับนายอาชีพคนเดียวได้ไกลนี้ยิ่งยิ่งแต่ก่อนหนึ่งทางการตั้งพูดแต่ร้องหรือก็อดนึงแสดงเชื่อมจำกระทั่งไปจีเรื่องพอมาตาแสดงว่าเนี่ยคือกิจการกลุ่มการอาเยี่ยงจากครูคือกิจการกลุ่มบนหรือก็เคราะห์อยู่หรือก็ชับยืนหนึ่งตายจะจุดในหรือมาจำนวนโดยจีบันดังตุลาการหรือว่าอาจจะทอมมาจำนวนเยอะในการหรือประชมไปหาประชมมาจำนวนในการมี
ចឹងខ្ញុំបានគិតពីមុនរួចមកហើយប៉ុន្តែយ៉ាងណាក៏ដោយហេតុផលដែលខ្ញុំសម្រេចចិត្តទោះបីនេះដោយសារតែខ្ញុំជឿលើអង្គហេតុរបស់ខ្លួនឯងហ្នឹងអង្គហេតុរបស់ខ្ញុំនេះខ្ញុំអត់បានពាក់ព័ន្ធនឹងអ្វីដែលជាការចាប់ប្រកាន់កន្លងមកខ្ញុំអត់បានពុកផិតនឹងការជិបគេងចាប់ប្រកាន់ប៉ុន្តែការជួយឆែងឬក៏ការជួយកន្លងមកលើក្រុមគ្រួសារហ្នឹងគឺជាចិត្ត ខបកតដែលជាមួយឃើញថាជាសេះអ្នកស្រីគូរជាហ្នឹងគាត់បាត់បង់ស្វាមីហើយធ្លាក់ខ្លួនទៅជាស្ត្រីមេម៉ាយកូនបួននៅក្នុងបន្ទុកថែមទាំងកូនមួយទៀតនៅក្នុងផ្ទៃអញ្ចឹងខ្ញុំជឿថាបើទោះជាអ្នកដទៃមិនមែនខ្ញុំក៏គេនៅតែចង់ជួយគាត់ដែរហ្នឹងគឺជាចំណុចដែរខ្ញុំមានជំនឿទៅលើអង្គហេតុដែលខ្ញុំអញ្ចឹងបានខ្ញុំសម្រេចចិត្តថាខ្ញុំត្រូវតែឆ្លងអំភ្លឺចំពោះមុខតំណាងឯកការ ហើយក៏ប្រហែលជាតំណាងឯកការក៏លោកឆောင်းដឹងការពិតឲ្យគ្រប់ជ្រុងជ្រោយដែរមុននឹងសម្រេចថាចប់ប្រកាសពីក្រុមមិនចប់ប្រកាសហ្នឹងបាទឥឡូវនេះងាកមកមើលបញ្ហាប្រដឹងដល់វិញការដែលមានបណ្ដឹងរឿងបាត់លុយបច្ច័យបុណ្យហ្នឹងដូចជាមិនដែលធ្លាប់លើទៅលើជាលើកទី1បាទនៅក្នុងប្រទេសកម្ពុជាហើយមែនតើរឿងនេះអ្នកប្រដឹងហ្នឹងមិនមែនជាសាច់ញាតិរបស់លោកមនិតកែមឡៃទៅទៀតសំបីតែក្រុមគ្រួសារក៏ធ្លាប់បានបដិសេ
ញ្ញតើតើវាឆ្លងបញ្ចាំងយ៉ាងដូចម្តេចបាទខ្ញុំគិតថាទីមួយសម្រាប់ខ្ញុំគិតថាខ្ញុំមិនចាំបាច់ធ្វើការអធិប្បាយអីវែងឆ្ងាយពាក់ព័ន្ធនឹងចេតនារបស់អ្នកប្តឹងឬក៏ខ្ញុំមិនចង់ឆ្លើយឆ្លងទៅលើចេតនារបស់អ្នកប្តឹងអីទេណាព្រោះតែខ្ញុំជឿថាមហាជនឬក៏ប្រជាពលរដ្ឋទូទៅលោកមើលឃើញថាតើសមឬមិនសមអញ្ចឹងណាហើយនឹងទីមួយខ្ញុំទុកឲ្យមហាជនជាសុខជាអ្នកគិតទៅចោះថាតើរឿងនេះវាជារឿងប្រភេទបែបម៉េចខ្ញុំសុំមិននិយាយថាវាជារឿងនយោបាយឬក៏រឿងមិនមែនពាក់ព័ន្ធនឹងនយោបាយខ្ញុំសុំមិននិយាយរឿងនេះទេហើយនឹងទីទីគឺទុកឲ្យតុលាការលោកសម្រេចចោះយើងបានបង្ហាញអំពីអង្គហេតុឬក៏បង្ហាញអំពីរឿងរ៉ាវដែលយើងមានព្រួយឆ្ងាយណាបាទគាត់តែខ្ញុំនៅតែបញ្ជាក់ចឹងថាអ្វីដែលការជួយរបស់គណៈកម្មការប៉ុនកន្លងមកហ្នឹងគឺគ្មានចេតនាណាមួយកេងចំណេញប្រកាសឬក៏មិនមានបានធ្វើរឿងណាមួយដែលជាការកេងប្រវ័ញ្ចប្រកាសប៉ុន្តែគឺជាការជួយរបៀបជាសប្បុរសធម៌សាសនាអរគុណច្រើនលោកមឿនដុល្លារដែលបានផ្តល់បទសម្ភាសឲ្យវត្តជុំរាំងនៅថ្ងៃនេះក្នុងនាមជាភ្ញៀវប្រចាំថ្ងៃបាទអរគុណអរគុណបងប្អូនកម្មវិធីនេះសហការឧបត្ថម្ភដោយ Ken Probiotics ជាផលិតផលធម្មជាតិ 100% មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ stress ធ្វើឲ្យពិសាបាយបានសម្រានលូតស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹង Ken Probiotics ជាផលិតផល PPM និង Confidel ហើយចែកចាយដោយក្រុមហ៊ុន DKSH ផាកាហ្វេជាភោជនីយដ្ឋានបម្រើគុយទាវកាហ្វេឈ្ងុយឆ្ងាញ់ចាប់ពីព្រឹករហូតដល់ល្ងាចនិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នកសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS Simenu Link Cafe ដោយម៉ាស៊ីន ProBat ដែលមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងតាមទូរស័ព្ទលេខ011 816 222និង011 816 222ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃបន្ទាប់ពីទស្សនកិច្ចនៅជប៉ុនមកនៅថ្ងៃអង្គារនេះលោក Donald Trump បានបន្តដំណើរទៅដល់ទីក្រុងសេអ៊ូលកូរ៉េខាងត្បូងនិងបានជួបជាមួយមេដឹកនាំកូរ៉េខាងត្បូងលោក Moon Jae-in ពេលទៅដល់កូរ៉េខាងត្បូងលោក Trump បានចុះទៅមូលដ្ឋានយោធា Kham Ham Press ដែលនៅចម្ងាយតែជាង100គីឡូម៉ែត្រតែប៉ុណ្ណោះពីទឹកដីកូរ៉េខាងជើងនៅទីក្រុងសេអ៊ូលប្រធានាធិបតីអាមេរិកបានលើកឡើងក្នុងន័យថាការដោះស្រាយសំណុំរឿងកូរ៉េខាងជើងហាក់ដូចជាដំណើរការទៅមុខច្រើនលោកត្រាំក៏ឆ្លៀតលើកសរសើរចិនផងដែរដែលបានដើរតួនាទីដ៏មានប្រយោជន៍ក្នុងសំណុំរឿងកូរ៉េខាងជើងពាក់ព័ន្ធទៅនឹងដំណើរទស្សនកិច្ចរបស់លោកដូណាល់ត្រាំនៅកូរ៉េខាងត្បូងនេះផងដែរយើងក៏មានបទអន្តរាគមន៍ពីក្រុមសឿនសូលីណាជម្រាបសួរសូលីណាជម្រាបសួរភីរីចាសូលីណាសម្រាប់លោកត្រាំទស្សនកិច្ចនៅកូរ៉េខាងត្បូងគឺជាដំណាក់កាលដែលពិបាកជាងទស្សនកិច្ចនៅជប៉ុនទៅទៀតគឺព្រោះថាទំនាក់ទំនងរវាងលោកត្រាំនិងប្រធានាធិបតីកូរ៉េខាងត្បូងមិនជាស្និទ្ធស្នាលកក់ក្ដៅដូចជាមួយនឹងលោកអាបេនៅជប៉ុននោះទេហើយប្រជាជនកូរ៉េទៀតសោះក៏បានធ្វើបាតុកម្មប្រឆាំងលោកផងដែរសូលីណា
ចាភេរីទំនាក់ទំនងរវាងលោកដូណាល់ត្រាំនិងលោកមុនចៃអ៊ីនមិនសូវជាកក់ក្តៅក៏ដោយសារតែប្រធានាធិបតីកូរ៉េខាងត្បូងមុនចៃអ៊ីននោះចង់ចរចាជាមួយមេដឹកនាំកូរ៉េខាងជើងកឹមចុងអ៊ុនដើម្បីដោះស្រាយបញ្ហាតានតឹងដោយសាររឿងនេះលោកត្រាំកន្លងមកធ្លាប់រិះគន់លោកមុនចៃអ៊ីនថាបើថាទស្សនៈកិច្ចនៅសេអ៊ូលពេលនេះពិបាកជាងនៅជប៉ុនប៉ុន្តែលោកដូណាល់ត្រាំនិងលោកមុនចៃអ៊ីននៅតែញញឹមញញែមរកគ្នាតាម
មុនមកដល់សេអ៊ូលលោកដូណាល់ត្រាំចេះប្រើពាក្យពេចន៍លើកសរសើរលោកមុនចៃអ៊ិនរួចទៅហើយថាលោកត្រៀមចរចាជាមួយលោកមុនដែលជាមនុស្សមានតម្លៃចំណែកលោកមុនចៃអ៊ិនវិញល្ងាចមិញនេះក៏បានប្រកាសបន្ថែមទៅតាមតាមតែលើកូរ៉េខាងជើងដែរវាជាការបង្ហាញទៅអាមេរិកថាកូរ៉េខាងត្បូងចង់ចរចាជាមួយលោកគឹមចុងអ៊ុនក៏ពិតមែនប៉ុន្តែក៏មិនបណ្ដោយឲ្យលោកគឹមចុងអ៊ុនធ្វើអ្វីបានតាមចិត្តដែរត្រង់នេះយើងឃើញថាមេដ
ងសម្រាប់បន្ថែមតនកម្មលោករេខាងជើងក៏ពិតមែនប៉ុន្តែលោកមុនចៃអ៊ីនក៏មិនភ្លេចនឹងទៀមទីឲ្យលោកដូណាល់ត្រាំមុននឹងប្រើអន្តរាគមយោធាអាមេរិកណាមួយប្រឆាំងនឹងក្រុងភ្យុងយ៉ាងគឺលោកដូណាល់ត្រាំត្រូវតែមានការយល់ព្រមពីកូរ៉េខាងត្បូងដែរប្រធានាធិបតីកូរ៉េខាងត្បូងបារម្ភដូច្នេះដោយសារតែម្សិលមិញលោកត្រាំនិងនាយករដ្ឋមន្ត្រីជប៉ុន Shinzo Abe សុទ្ធតែនាំគ្នាគាំទ្រពីជំរើសគ្រប់បែបយ៉ាងដើម្បីដោះស្រាយបញ្ហាកូរ៉េខាងជើងវាអាចជាជំរើសយោធាក៏ថាបានបើសិនជាយើងមើលចរិតរបស់លោកត្រាំដែលតែងតែឆេវឆាវនោះដោយឡែកប្រធានាធិបតីកូរ៉េខាងត្បូងសង្ឃឹមថាទស្សនកិច្ចលោកដូណាល់ត្រាំនៅសេអ៊ូលពេលនេះអាចជួយកាត់បន្ថយការបារម្ភរបស់ជនជាតិកូរ៉េខាងត្បូងព្រោះថាប្រជាជនកូរ៉េខាងត្បូងបារម្ភពីសង្គ្រាមនៅក្នុងអូបទ្វីបកូរ៉េប្រជាជនកូរ៉េខាងត្បូងមានការយល់ឃើញផ្សេងគ្នាចំពោះលោកត្រាំអ្នកខ្លះយល់ថាលោកដូណាល់ត្រាំមិនអាចដោះស្រាយបញ្ហាអូបទ្វីបកូរ៉េទេដោយសារតែចរិតលោកត្រាំឆេវឆាវប៉ុន្តែអ្នកខ្លះទៀតគិតថាលោកត្រាំអាចជួយដោះស្រាយបញ្ហាបានលោកមុនចៃអ៊ីននៅតែចាំពីសគុណរបស់អាមេរិកដែលបានជួយជំលះប្រជាជនកូរ៉េក្នុងសម័យសង្គ្រាមកូរ៉េទសវត្សរ៍ឆ្នាំ1950ឪពុកម្ដាយរបស់លោកមុនចៃអ៊ីនក៏ជាអ្នកដែលបានភៀសខ្លួនពីកូរ៉េខាងជើងតាមកប៉ាល់ទឹកអាមេរិកមួយគ្រឿងដែរកាលនោះភេរីអញ្ចឹងតើលោកដូណាល់ត្រាំអាចសង្ឃឹមអ្វីបានទៅពីទស្សនកិច្ចនៅសេអ៊ូលនាពេលនេះឬណាដូចយើងបានដឹងជាចម្បងអញ្ចឹងប្រធានាធិបតីអាមេរិកសង្ឃឹមថាទស្សនកិច្ចនៅក្រុងសេអ៊ូលក៏ដូចជានៅអាស៊ីសប្តាហ៍នេះអាចជួយជំរុញរោគបានដំណោះស្រាយវិបត្តិនុយក្លេអ៊ែរកូរ៉េខាងជើងលោកត្រាំបានឆ្លៀតលើកសរសើរចិនរួចទៅហើយថាទូនីតិចិនមានប្រយោជន៍ក្នុងការដោះស្រាយបញ្ហានេះហើយលោកក៏បានឆ្លៀតបង្ហាញក្តីសង្ឃឹមថារុស្ស៊ីអាចដើរតួនាទីសំខាន់និងមានប្រយោជន៍ដូចចិនដែរលោកត្រាំសរសើរចិនទាំងមិនទាន់បានទៅដល់ទឹកដីចិនផងដូច្នេះឃើញថាលោកបានខំបន្ទន់សម្ដីសម្ដៅចំពោះចិននិងរុស្ស៊ីដើម្បីជួយបន្ថយភាពតានតឹងលោកត្រាំដឹងច្បាស់ថាចិននិងរុស្ស៊ីសុទ្ធតែផ្ដល់អត្ថប្រយោជន៍ដល់ភាពអំណត់និងការចរចាផ្លូវទូតជាជាងការប្រើកម្លាំងយោធាប្រឆាំងនឹងកូរ៉េខាងជើងដោយពាក្យចាស់ពោលថាចូលស្ទឹងតាមបទទាល់តែលោកដូណាល់ត្រាំរៀនអត់ធ្មត់ដែរទើបអាចរកដំណោះស្រាយបញ្ហាកូរ៉េបានដោយឡែកទស្សនកិច្ចលោកត្រាំនៅសេអ៊ូលក៏មានទិសដៅស្វែងរកផលប្រយោជន៍ទំនាក់ទំនងទ្វេភាគីអាមេរិកកូរ៉េខាងត្បូងដែរយើងដឹងថាមូលដ្ឋានយោធាអាមេរិកខំហាំហ្វ្រេសនៅកូរ៉េខាងត្បូងមានទាហានអាមេរិក 28,500 នាក់ជាមូលដ្ឋានយោធាសំខាន់មួយធំរបស់អាមេរិកនៅអាស៊ីភេរីកូរ៉េខាងត្បូងជួយឧបត្ថម្ភមូលដ្ឋានអាមេរិកដល់ជាង 90% ឯណោះអញ្ចឹងឃើញថាច្រើនណាស់អាមេរិកមិនអាចរំលងកូរ៉េខាងត្បូងទេរដ្ឋបាលអាមេរិកបានប្រកាសថាប្រមាណថ្ងៃខាងមុខនេះកប៉ាល់ផ្ទុកយន្តហោះអាមេរិក3គ្រឿងដែលបានបោះទីតាំងនៅតំបន់ប៉ាស៊ីហ្វិកខាងលិចនឹងធ្វើសមយុទ្ធយោធាដ៏ធំមួយដែលមិនធ្លាប់មានទេកន្លងមកក្នុងតំបន់ក្រៅពីនេះដែរលោកដូណាល់ត្រាំសង្ឃឹមដែរថាអាចរកបានកិច្ចព្រមព្រៀងជាមួយកូរ៉េខាងត្បូងតាក់ទងនឹងការទិញសហវិវុធយោធាអាមេរិកដូចយើងធ្លាប់ដឹងជាទូទៅអញ្ចឹងភារីកន្លងមកអាមេរិកមិនភ្លេចគិតគូររឿងរុកស៊ីនៅគ្រប់ទិសទីទេរឹតតែមិនភ្លេចទៅទៀតពីការលក់អាវុធយោធាទៅបរទេសដើម្បីយកថវិកាទៅដោះស្រាយអំណាចសេដ្ឋកិច្ចក្នុងស្រុកចាសសូមអរគុណសូលីណាសម្រាប់បទអន្តរាគមន៍នារីត្រីនេះជីវិតជោគជ័យលោកអែមច័ន្ទរតិកុលជាស្ថាបនិករបស់ដោយដោយដែលជាឈ្មោះប្រដាប់ប្រដាក្មេងលេងគុំពីតយោនិងជាប់ដែលដំឡើងដោយម៉ាស៊ីន 3D តើតានេះសូមស្ដាប់ការរៀបរាប់របស់លោកអែមច័ន្ទរតិកុលជាមួយប៉ុនសុផាន់
ជំរាបសួររិទ្ធិកុលបាទជំរាបសួរបងសូមអរគុណដែលបានផ្ដល់ប័ណ្ណសម្ភារមកកាន់វិទ្យុបារាំងអន្តរជាតិនៅក្នុងនីតិជីវិតជោគជ័យនៅថ្ងៃនេះសូមជំរាបជូនលោកអ្នកស្ដាប់ថាអែមច័ន្ទរិទ្ធិកុលគឺជាស្ថាបនិករបស់ដូចៗជាឈ្មោះប្រដាប់ប្រដាក្មេងលេងដែលត្រូវបានបង្កើតឡើងនៅកម្ពុជាដោយកូនខ្មែរមួយរូបនេះហើយនៅឆ្នាំ2017នេះរិទ្ធិកុលបានឈ្នះនៅពានរង្វាន់សហគ្រិនឆ្នាំប្រចាំឆ្នាំផ្នែកអាជីវកម្
4 ជាម្ចាស់អាជីវកម្មដែលមានវ័យត្រឹមតែ26ឆ្នាំក៏ពិតមែនប៉ុន្តែរដ្ឋាភិបាលឆ្លងកាត់នៅបទពិសោធន៍ច្រើនអាចថាច្រើនជាអ្នកដែលមានវ័យស្របាលនឹងគាត់ទៅទៀតរដ្ឋាភិបាលធ្លាប់ធ្វើជាគ្រូបង្រៀនភាសាអង់គ្លេសក្រៅម៉ោងនៅសាលាអន្តរជាតិមួយនិងទទួលបាននូវពានរង្វាន់មួយចំនួនទៀតតាមរយៈអាជីវកម្មដោយរបស់ខ្លួនរដ្ឋាភិបាលបានប្រាប់ខ្ញុំថាការដាំឡើយឪពុកម្ដាយនិងគ្រប់គ្រងនៅកម្រិតអាជីវកម្មរប
គេរកស៊ីទេហើយយើងក៏អត់មានធានខាង business អីដែរកាលពីក្មេងហ្នឹងគ្រាន់តែខ្ញុំចាំថាការហ្នឹងគឺមានម៉ោងហាត់ការម៉ោងអីចឹងយើងធ្វើរបស់ពីដៃ BA ច្រើនចឹងខ្ញុំចូលចិត្តធ្វើអាហ្នឹងដូចគ្នាអញ្ចឹងវាអាចថាតកតមកពីរឿងហ្នឹងដែរហើយក៏តកតពីការងារ volunteer ដែរពីពួកពីច្រើនគឺខ្ញុំ volunteer ជាមួយដូចជា JCI ដូចជាអង្គការផ្សេងផ្សេងហ្នឹងដោយយើងទៅជួយចុះទៅបរិញ្ញាក្មេងនៅតាមខេត្តហើយយើងចែកអំណោយជាពិសេសគឺរបស់ហ្នឹងថ្នាក់ហ្នឹងប៉ុន្តែខ្ញុំមើលឃើញថាហើយការ volunteer ខ្ញុំចាប់ដើមតាំងពីខ្ញុំចប់ទី12ព្រៀងហូមម្ដងហើយចាខ្ញុំដូចជានឹងឆ្ងល់បន្តិចដែរថាហេតុអ្វីបានជារិទ្ធិគុលចាប់អារម្មណ៍នឹងបង្កើតនៅអាជីវកម្មប្រភេទនេះឡើងហើយថាតើបានដើមទុនមកពីណាពីព្រោះថាយើងត្រឹមតែជានិស្សិតនៅឡើយតែចូលតែខ្ញុំធ្លាប់ work ចឹងខ្ញុំមាន save up account around កាលហ្នឹងសល់1000អញ្ចឹង1000ហ្នឹងមិនចាយទាំងអស់ទេគឺបាត់ទៀតមែនតើអញ្ចឹងខ្ញុំមិនគិតថាវាដល់1000ទេក្រុមហ្នឹងអញ្ចឹងបើយើងអាចថាមានដើមប៉ុណ្ណឹងអាច start បានយើងកុំធ្វើអី bigger start small ហើយបន្តមកទៀតពេលយើងខ្ញុំឆ្នះ competition ឯបន្តបន្តមកហ្នឹងយើង increase budget ឬ spending អញ្ចឹងទៅពីហើយខ្ញុំមើលឃើញថានៅក្នុងថ្នាក់ហ៊ានគឺនៅតាមខេត្តឬក៏នៅតាមអីហ្នឹងមិនថាតែតាមខេត្តស្បែកនៅពេញសាលាមួយចំនួនជាពិសេសសាលារដ្ឋពួកគាត់ខ្វះខាតឧបករណ៍ពិសោធន៍ឬក៏អ្វីដែលតាក់ទងនឹងយើងហៅទៅគឺស្គាល់ច្រើនគឺតាក់ទងនឹង concept STEM ហ្នឹងតែម្ដងតែ STEM ហ្នឹងភាគច្រើនគឺវាតាក់ទងនឹងគណិតវិទ្យាតាក់ទងនឹងវិទ្យាសាស្ត្រ technology ហើយនឹង engineering ប៉ុន្តែអាគម្លាតហ្នឹងឯងរវាងសាលាទាំងពីរហ្នឹងដែលធ្វើឲ្យក្មេងតែគាត់ហ៊ាននៅហៅថាសាលានៅតាមខេត្តឬក៏សាលារដ្ឋមួយចំនួនហ្នឹងគឺគាត់អត់មានបាន expose ទៅ STEM ហ្នឹងទេតែខ្ញុំគិតថាបើយើងអាចបង្កើតជារបស់អីមួយដែលជារបស់យើងដែលវាមានតម្លៃធូរថ្លៃជាងដែលពុកម្ដាយគាត់អាចទិញបានដែលគាត់អត់មានលទ្ធភាពបញ្ជូនកូននៅសាលាថ្លៃប៉ុន្តែថ្រួយនេះគឺគាត់អាចកូនគាត់ទិញលេងបានដែលវាមិនមែនតែគ្រាន់តែជាលេងដូចឡាបជាឬក៏អីអញ្ចឹងប៉ុន្តែជារបស់មួយដែលតាក់ទងទៅនឹង engineering តាក់ទងនឹង STEM ហើយគាត់ធ្វើការគិតនិងការច្នៃប្រឌិតគាត់ដើម្បីសង់បានច្រើនអាកំណត់ហ្នឹងគឺមានយូរហើយប៉ុន្តែដឹងថាត្រូវទៅណាឬក៏ធ្វើមិនអញ្ចឹងបន្ទាប់មកខ្ញុំ come across one Facebook post នៅលើ page YDP ហ្នឹងគាត់និយាយពី course ដែល support ដោយ USAID ហ្នឹងគាត់ premium ពី 3D printer premium ពី business ហើយនឹងលើ design ពីពួកខ្ញុំមានអសរសាអង់គ្លេសខ្ញុំអត់ចេះហៅថា design 3D ហ្នឹងមិនទេដល់ពេលហ្នឹងហើយបានកំណត់យើងវា becoming reality ដែលយើងគាត់ថាចង់បង្កើតរបស់លេងរបស់សង់ឲ្យមួយប៉ុន្តែយើងអត់ចេះក្នុងនោះគឺមាន mentor ម្នាក់គឺគាត់ specialist គាត់គឺខាង engineer ហ្នឹងតែម្ដងអញ្ចឹងក៏អរគុណទៅគាត់ច្រើនដែរដែលគាត់បានជួយ sketch up ជួយបង្ហាញផ្លូវច្រើនអញ្ចឹងហើយបានពេលពួកខ្ញុំធ្វើឲ្យ testing ហើយយកឲ្យក្មេងលេង under can CCF Cambodia Children Fund នៅស្ទឹងមិញជ័យហ្នឹងហើយពួកគាត់លេងដើម្បីរបៀបថាចង់ដឹងថាគាត់យល់ពី concept ហ្នឹងអត់ហើយតែយើងធ្វើឲ្យមកវាត្រូវអត់អញ្ចឹងមកបានបង្កើតជា product ហ្នឹងហើយពីដែលបានឲ្យភ្លាមហ្នឹងក៏អត់ទាន់មានឈ្មោះសំត្រូវដែរព្រោះយើងទៅចាប់វគ្គហ្នឹងប៉ុន្តែគឺមាន pitching អញ្ចឹងទៅចឹងដល់ពេលខ្ញុំជាប់ក្នុង top 3អញ្ចឹងទៅបាន USAID គាត់ជួយជ្រោមជ្រែងហ្នឹងមកហើយក៏បាន score impact cup ឲ្យបន្តមកហើយក៏បានចាប់ផ្ដើមរកឈ្មោះដោយដោយហ្នឹងហើយចាប់ផ្ដើមធ្វើវាជា product មួយអញ្ចឹងមកអូខេនិយាយដល់ដោយដោយប្រហែលជាប្រិមនិស្សិតដាក់ប្រដូចជាលោកអ្នកនាងប្រហែលជាគាត់អាចឆ្ងល់បន្តិចថាតើអ្វីទៅជាប្រដាប់ប្រដាគ្មានលេងរបស់ដោយដោយហើយវាមានអត្ថប្រយោជន៍អ្វីខ្លះទៅដល់ស្មារតីឬក៏ជំនួយទៅដល់ខាងផ្នែកបញ្ញាទៅដល់កុមារដោយដូចរិទ្ធិកលនិយាយខាងដើមយើងថាវាមិនមែនគ្រាន់តែជាប្រដាប់ប្រដាគ្មានលេង
lên ở tập bản lề nhỉ? Nâng này, vậy tới khăn ông đôi đôi nó cứ dùng miền CD printed connector, tầm nọp shop. Tầm nọp shop nó lại dùng thơ bị cho phô, nó hay dùng dọc cho bí chung mùi tự dụ, hay là dùng cái phong thị áp kể tự dụ, nó tiết đòi dùng ở phở, là tự dụ cho nó phụ bị bỏ bỏ đi thang, nó còn được hiệp ở sơn lọ, dùng bắt đầu mà bà, là dùng phong thị áp đệ nó, vậy thầm mấy nó cứ với thôi bị silicon lên. Nhưng trong những dấu ảnh ứng dụng một chút trên mỗi khí có đại sáng trên chế rụp riêng tế, chế rụp riêng lan, chế rụp riêng ở kia. Hay mình thường ta bằng đăng tiết có đại khu môn như sản lãm môi chúng mong có bàn tình cái sản lãm hay có bà riêng tại tôi là chỉ thô rồi nhìn miệt. Sáng rụp trị cao, sáng rụp trả tự cao này nhìn chẳng thầy. Nhưng chẳng thầy có đại dụ tí phố thà. Ủa tôi thà phê là có kênh hụt trị cao nhưng có đã đăng tải thấy cao nó thằng khéo căn nó đay trong căn nó khéo mọi chuyện phần tai bên đấy có miên đôi đôi tới có đại cung châu khi miên đầm nó nó hiền mà ở anh ấy cao sập sai sập hẻm đôi cái đấy cung châu khi thời cao bao màn nhưng có thổi cột cơ cháu thấy cao nó miên trung bao màn này bao màn chẳng biết chú chạy tông thôi miên niệm miệt mày hay mua tiết concept của mày khi miên bị chiêu thì hòn chẳng sao mà chấm nổ nó không sập hơi bùng nhưng cứ vì complicated đó chẳng bảo ai sang à structure nó phụ khi miên này cái là cứ vì miên hay thà khi miên sai riêng cứ vì miên phải chỉ DNA chứ, cứ vì mình structure vì là dương ảnh xong bắt đầu khuyên bàn. Nhưng chẳng, bây để bộ quạt phở nóng xong cứ bộ quạt thật cất bàn chọn mình đến. Tùm lộp bây để bộ quạt train khu của bà nằm bởi vì reflect tên là mê riêng nâng cả đôi chí quạt xong ai bàn chọn tức ai cả express cùng đợt bác quạt express dụng bác quạt có đôi chí idea để con bạc bây giờ cứ thuê quạt express màn lo chung môn này. Hay bị chấn quạt thuê xẹp xẹp bê chừng cá bây để khu thuê xẹp nó kênh không hiến viên chăng chứ còn tinh thần nữa này, chúng ta phải quan sát đang xong việc quật cật đấy, cho năng viêm mạch vi chân mà mạch, chứ à cái này phải cua cơ bản bị khmer nhưng hay bị phi chấn, khmer và dương mưa tam cam bị tiết ra, bắt tay áp hiệu quả phi chấn, cứ kia ai khmer hiện ở trong sân arena này, kia ai khmer experience mùa nhưng opera chỉ chấn là bỏ lên chỉ chấn đại tiết tôi là ca chập cám hay là cam mờ, cái cua ca chập cám hay cam mờ sầm khan, vì tiết tôi là ca train panet chỉ mùa đường đại have fine motor skill anh chẳng phải để tìm phải cho một đại tớ cứ thừa ở mấy những cột ở ai thà và cái sang em mua được cột đọt trái bằng nhà em mua cho bạn chọn anh ấy cứ chỉ chuẩn mực để dân copy toy thôi mà đà để việc còn lại thuê quận nhiên này dân tớ quận bỏ sao hay có chẳng mang thầm mây thì bà lần này ở dân nghiệp mộng dây bì ta bà chôm vinh bà đòn để xa ta bà thị cố mấy bạn bà chạy thay dương nơi chỉ nghĩ sật là lâu ý cậu phong thuộc ca sạc xa bà đào phong hay dương miên nơi chùm nuôn to luôn bạc này phong ta ở vậy để chụp hoa lùng bạc xâm rạp dương nhưng mà đó ta bộ phải khai mẹ trong mà ta dự dịch hát thay dương train mentality luôn ai nằm bày ai xoam tình năng ca đại dương hát thay thờ group girl nơi achieve cam và dương phong thờ thường mất ở dương complete nơi school vợ nâng phong nhưng trong bê khá là nhóm stress lặng đại bê khá là dương trong take a break đại bằng tay thường mùa đại dòng khán vì là o nơi bê đại dương hợp chẳng dương ở trong chốt mộng ở dương con là take a break for a while and then bê đại dương có thể ok we are ready and then we come back and do it có mọi stop mộng thông báo tại dương thua mùa hay dương chốt bê đại màu vẫn cứ dương hiện lose motivation thì người ta và thay dương con là hot hay dương rest mà vẫn cứ dùng thời trang phù hợp đảm chắc là bạn nhà để tiện tồn tận năng cả cả cái ai về vị trí miền đó hay control về vị trí đó cứ quan trọng chắc là chúng mới được ăn đại nhóm bảo bạn hay thể hiện challenge tiện tồn về vị trí tiện tồn nữa thường mới có mọi những stress căng pe bị phụ chúng ta những cực chọn nên tới stress go we ở thoải mái chật đây vừa ấy đấy bị stress hình chăng tới bị stress chăng thường cao bị muốn nhóm ở xa nơi mình ai để chống những thôi những depressed hoặc là oi chống bây giờ nhóm stress nhóm chi nhóm phe luôn này ta thường mất chân từ khéo chụp một phe rồi có anh chẳng bị phổ bây giờ chụp một phe mình một phe mà chậm nốn ấp chó này tập bị bệnh nhập phần tách nhưng lại share cho mọi quạt bàn chống ngã nó có chỉ thiết môi rồi mẹ yêu bị chôn xanh để biểu bị chó này tập bị những stress rồi có mẹ rõm tập bạn tập chật chẳng dựa trong chụp là kê nó tè sừng ngóng mình bắt tập ấy chẳng của bạn chật đây chẳng cứ thường ngày lo chẳng nhưng chi nhóm một thiếu luôn này chỉ một khéo hay chụp mà được đợt tay tiệt chẳng à cái stress nào depression nó bị bật tới bên chó yeah chỉ với đây nhóm face and yeah like just out of teenager we read books we go to cafe and watch movie and stuff so yeah chúng chúng bộ bài nhạc phải chôm mình đôi đôi với miền trà là đôi tê trà bông thì mỗi cứ tiệt tôi nó phải nên tại bữa đó vì phổ nhóm chỉ sợ nhị sợ cái sao không lấy chẳng những vào đại ban tới train tiệt tôi nó cả group chrome finance cash flow rồi có chúng ta trai tới lớn thì tới khóc chẳng tới chúng cá thời cập nhật mạch lấy bởi dương hiện
hay than from chai pek vi đuich khoy lo chai chon pek vi at khop a plan khoy rư ko jeung at chang tomlop te chai thom te hay ba khos te vi bat mok pontae chmuoy khlas ko jeung at chai ban do chi testing do chi marketing do chi ai chang anang thoy chai chong te tong to nang final nang jeung ko tha jeung learn ban vi experience to khluon nang mentoring chon jeung tae nang vi chi challenge khlas mai te thom da lo pu jeung at mien ban professional training kai ka pi mun te jeung chou mok dai sa te jeung salanh vi chong jeung rian pi how to have more of experience rather than sitting in class. Hay mot tiet te tong te nang teamwork ka ta bong lai keu baba hot ban team do pato mot tiet hot team ban hai hot te baba dai sa ai yeung thoe communicate but co-working space a dai te people you mean support alo na chong ka lai te ka yeung how to ai to sai ban chong finance and teamwork and planning ពីចរខ្ញុំគិតថាបើពួកគាត់ចាស់ចាស់ជាងបងបងរបស់ CU ក៏គាត់ចាស់ចាស់ជាងខ្ញុំគិតថាគាត់អាច plan បានល្អជាងពីព្រោះ planning ពួកខ្ញុំគឺពិបាក stick នឹង planning តិចជាងការវិបត្តិបែនបានច្រើនហើយពួកខ្ញុំអត់សូវទំលាប់អញ្ចឹងក្នុង team យើងក៏សត្វតែក្មេងៗហើយខ្ញុំក៏ថ្មីដែរអញ្ចឹងគឺក្នុងនោះគឺវា challenging ខ្លាំងមែនតើចាអគួរការសរសើរមែនតើហើយនៅសិក្សាផងមានអាជីវកម្មផងបែបហ្នឹងតើមិនយល់ថាធ្ងន់ពេកទេសម្រាប់វ័យប៉ុណ្ណឹងចា No I think yeah ខ្ញុំគិតថាវាធ្ងន់ប៉ុន្តែបើយើងចង់ do something great you have to you know suffer so ចាជាសំណួរចុងក្រោយដោយសារតែរដ្ឋធិគលនៅឆ្នាំ2017នេះគឺជាម្ចាស់ពានរង្វាន់សហគ្រិនឆ្នើមផ្នែកអាជីវកម្មបង្កើតថ្មីរបស់កម្មវិធីពានរង្វាន់សហគ្រិនវ័យក្មេងកម្ពុជាមួយរូបចាដូច្នេះនៅក្នុងនាមជាម្ចាស់អាជីវកម្មវ័យក្មេងមួយរូបតើតើមានអ្វីដែលចង់ចែករំលែកទៅកាន់យុវវ័យនិងអ្នកដែលមានវ័យស្មើយើងដែលគាត់កំពុងតែតាមដានស្ដាប់នៅក្នុងកម្មវិធីនេះដែរឬទេចាខ្ញុំគិតថាអានេះសម្រាប់ខ្លួនខ្ញុំផ្ទាល់ because I cannot speak for everyone and yeah we have different case ប៉ុន្តែតាមបទពិសោធន៍ដែលខ្ញុំយល់ទៅបីជាខ្ញុំនៅថ្មីក៏ដោយខ្ញុំគិតថាវា depend ដែរជួនកាលយើងអាចអានោះសំខាន់លើខ្លួនយើងដែរបើយើងអាចគិតថាយើងអាចធ្វើការឲ្យគេបានផងហោស៊ីបានផងរៀនបានផង why not ប៉ុន្តែបើយើងគិតថា it's too much អញ្ចឹងយើងអាចចាប់ផ្ដើមពីការធ្វើការឲ្យគេសិនហើយបន្ទាប់មកយើងគិតថាហៀងមានហៅថាបបិសោខ្លះហើយគ្រប់ធ្វើការខ្លះហើយមាន communication skill អញ្ចឹង you got started ខ្ញុំគិតថាបើមានកំណត់ហើយគួរតែកំបោះបងវាចោលពីព្រោះថាកម្រអ្នកដែលមានកំណត់ប្រកាសអីថ្មីមួយអញ្ចឹងបើមានកំណត់ហើយគួរតែបើគិតថាមិនទាន់មានសមត្ថភាពទេឬក៏មិនទាន់ដល់ពេលទេឬក៏ហៅថាឥឡូវវាមិនទាន់អំណោយផលទេអញ្ចឹងកត់វាទុកឬក៏ note វា down ហើយបើថាគាត់ថាចង់ហើយចង់សាក់ហើយ then why not អគ្គរយៈពេល1ម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅរាត្រីនេះបានឈានមកដល់ទីបញ្ចប់ហើយយើងខ្ញុំសូមថ្លែងអរគុណចំពោះភក្តីភាពនៃការតាមដានស្ដាប់របស់លោកស្រីនាងកញ្ញាហើយនៅក្នុងពេលនេះនាងខ្ញុំសូមសុភារីរួមនឹងសហការីទាំងអស់របស់វិទ្យុបារាំងអន្តរជាតិ AFE សូមអរគុណនិងសូមជម្រាបលា